ាយរៀបមិនចោះស្ទងនេះមើលឆ្ងាញ់ណាស់ប្រយឡាមើលឡាយើងនឹងកៅជួយអុយលោតរួយលោតទៅសារក៏មានអីសារក៏មានអីពីបានអុយលោតនោះយ៉ាងរឹងមកតែទួងមកខាងដូចតែចាប់ໃຄមួយគេនោះមកនេះនេះក៏រីករីទៀតអាម៉ាច់ពីពីទួងហ្នឹងអាងន់ទៅណាទៅឯងទៅរកឃើញទៅបាត់ម៉ាន់ហ្នឹងចេះទៅបាត់ម៉ាន់ទៀតយកមកអូគេដាក់បន្លែគេអីគេដាក់ទុំឡើងពីដេកអង្ដាញ៉ាំទៅឡើងពីដេកបាត់នេះបោះឯងទៅពីណាមកចូលក្រោមដៃទៅណាឯងដាក់លើបេទៅនោះអាធំងាត់នឹងឯងទូចាប់នោះអាធំងនឹងឯងទៅហីខោទៀតអីមិនដែរអីមិនដែរខាងនេះនិយាយកុំអ្ហ៎តែដៃនោះអាងាត់នោះនោះអាងាត់មុខនោះអាងាត់ទូអាងាត់
ឆៃដៃគូនអូយនោះអាចជួមដៃមែនមែនត្រីចេញយ៉ាត់ជួមចេញទៅត្រីឡើងតាមលូងហើយដាក់នេះមកឡាននោះអានដៃលូងតែត្រីឯងអ្នកធ្វើមេចំណាយនឹងចែកជួយត្រីឡើងតាមលូងតាមលូងតាមលូងទៅហូបបងគេធ្វើមកមកលូលូអឺ